សោមជួនរឿងកម្ដៅស្ន័យសុភិបប្រសាតតានភេទទី41សីត្រាខ្ញុំអរិទ្ធក៏ដូចន័យមិនចេញត្រូវការປັບនាងដូចគ្នាថាគេក៏មានអារម្មណ៍បែបនោះបន្តពីរិកិតអរិយៈពេលច្រើនថ្ងៃកន្លងមកវាប្រាប់ថាការដែលគេមូលមួយគ្រប់ពេលវេលា មកពីគេមិនចូចិត្តដែលនាងលិបឆ្នាំបញ្ញាកំណត់ឲ្យនិយាយដល់រឿងបៃខេនៅជីញឹកញាប់ពេលខ្លះគេក៏ភ្លេចទៅថាមានការកំណត់ឬកិច្ចសន្យាអីវាកាន់តេចច្បាស់ឡើងច្បាស់ឡើងថាមិនចូចិត្តពេលវេលាកំណត់នោះប្រចូលនៅជាមួយគ្នាយូរយាសេត្រាញញឹមដាក់ម្ចាស់ជីវិតពេលឃើញគេមានទឹកមុខស្រឡាំងកាំងដើហើយថាច្បាស់ជាមានអកัปករិយាបែបនេះ បបស្ន si ជានាងសារភាពស្នេហ៍កែមិនត្រូវកាវីបន្តិចទៀតប្រហេលជាធុញហើយអាចទៅតល់នឹងពេលសារភាពដែលបាននិយាយសេត្រាគឺខ្ញុំសាតានចង់ប្រាប់នាងថាស្រឡាញ់ដូចគ្នាតែក៏ខ្មាស់អៀនខ្លាំងព្រោះមិនធ្លាប់និយាយមិនធ្លាប់មានអារម្មណ៍បែបនេះចំពោះអ្នកណា กายវិការទៅតតលភញប្អល់របស់គេធ្វើឲ្យសិត្រាយល់ថាគេមិនចង់បានលឺនាងញញឹមសោកសៅមុននឹងលោទៅថើបគេសុំទៅតែខ្ញុំស្រឡាញ់លោកដឹក썹ឲ្យកាប់ថើបគេម្ដងទៀតរិខដោភញប្អល់ដល់ថ្នាក់និយាយមិនចេងឲ្យក៏ប្រាប់ដោជាការពេញចិត្ត ចាប់ផ្ដើមរំកិលខ្លួនចូលទៅរកយឺតៗឲ្យនាងមានសេចក្តីសោកបំផុតនិងច្រើរសម្លឹកខដ៏សម្ដែងចិត្តនៅជាមួយគេនិងប្រាប់ថាស្រឡាញ់តែថាបបោមត់ស្ដែងក៏មិនឈប់ថើបទៅប្រាប់តាមរយៈភាសាកាយដែលក្តៅគគុកពោលកញ្ជ្រោលគ្រប់វិនិតីចំនួនបង្កស្រឡាញ់អូនសីត្រា ញាក់ទៅដំネイថ្ងៃករៀងខ្ពស់ណាស់ទៅហើយពេលដែលត្រូវរេកដោដាខ្សែភ្នែករបស់គេបិលមកដាច់ការព្រួយបារម្ភខ្លាចថានាងមិនស្រួលខ្លួនព្រួយយប់មិញតម្រ่อมតែគេប្រមដល់ឡែងគឺយប់ជ្រៅហើយនោមនាងទៅងុយទឹកប្រុសប្រឡាក់អាយស្ក្រែមស្្អិតខ្លួនតត៉ាតម្រ่อมតែបានដេកគឺចិត្តភ្លឺសេត្រា អឺសំកែងបន្តបន្តិចទៀតបានតែនាងនាយីដេចាហត់នឿយប្រសឹងតែមិនបានដេកពេញមួយយប់មឹកញាំបាយសិនកែកសប្រាប់ដេចាអណិតពេលនេះប្រកបចិត្តហើយថាកែកស្រឡាញ់នាងខ្លាំងណាស់ ពេលប្រទេសឃើញថាខ្លួនមានអារម្មណ៍បែបណាចម្ពោះសីត្រាការមើលមុខការខឹងសំបាដែលមិនយល់មិននេះក៏រលាយបាត់អស់អត់តែអត់ឃ្លានញ៉ាំបាយសិនញ៉ាំបាយបន្តិចសីត្រាត្រូវលេបធ្នាំពេលនេះអូនក្ដៅខ្លួនស្ទែងស្ទែងយប់មិញក៏ងូតទឹកឡើងយូរ ពេលថាញញឹមយ៉ាងស្រទន់ពេលឃើញថានាងសំឡក់ដេកកាមិនពេញចិត្តកូវអ្នកណាគេដែលធ្វើបាបនាងកាលពីយប់សេត្រាតាវ៉ាភាពទំនើងរបស់គេມັນក្លៀនມັນអីទៅມັນបានມັນអីបានយ៉ាងម៉េចធូនកដៅដល់ឋានៈនេះបងดำบ่បော်ហើយមកញញឹមបន្តិចទៅ កាន់លបួងដោយសម្លេងទិនផ្លុនធ្វើឲ្យសេត្រាសំឡក់ដាក់មិនឈប់ក៏មកងើកងក់នាយជប់ក៏លើកនាង៣តែមិនតនបានដើរផងក៏ត្រូវទុចជើងប្រនាងតវ៉ានំអូនទៅតោកគ្រឿងសំអាងបន្តិចបានតែ កៃសួរដៃក៏បីនាងដើទៅតាមពាក្យសុំសេត្រាមិនតបតែស្រវាយយកបន្ទះថ្មពោប្រាក់នៅលើតោកមកកាន់ហើយក៏ងក់ក្បាលដាក់និងប្រាប់អ្នកបីដោយសំឡេងគ្ងើទៅញាំបាយក៏បានគ្នានដូចគ្នាអរិខដោមិនដឹងថាសាច់ឬយំអាចដែលសាច់នោះប្រោថាអណិតនាងដហត់នឿយ ឯកក៏នៅក្លៀនតាមចរិតមិនផ្លាស់ប្ដូរហើយដីយំព្រោះថានាងមិនភ្លេចឆ្នាំបញ្ញាគំណើតដែលត្រូវលេប្រាត់ថ្ងៃតាមការសន្យាសេត្រាបាត់ងងុយពេលបានញ៉ាំបាយតែក៏នៅលើវើយហើយក៏មិញមែងប៉ុន្តែដៃក៏ដោះបាយញ៉ាំមិនឈប់ឆ្ងាញ់ទេ កៃសួរភ្នែកក៏សំឡឹងមើលបន្ទះឆ្នាំបញ្ញាកំណើដេដាក់នៅលើតោកចិត្តនាងមិនព្រិចភ្នែករបរនីឯងដែលធ្វើឲ្យគេមោម៉ៅក្តៅក្រហាយដល់ពេលនេះហើយក៏ចង់បោះវាចោលឲ្យឆ្ងាយពីភ្នែកតែក៏ប្រឹងអត់ព្រោះថាបរំពីអារម្មណ៍របស់សីត្រាដែលមិនដឹងថាខឹងឬអត់បើគេធ្វើបែបនោះឆ្ងាញ់ណាស់ បងពូកែដល់ហើយដេងញញឹមលឹងផ្ពាល់ប៉ងអ្នកមើលក៏ញញឹមតាមទឹកចောင်းទីញនាងមកអបរិទ្ធគឺប្រាស់ហើយតើថាបងមិនបានពូកែតែរឿងលើក្រេគេថាហើយក៏ញញឹមជ្រលឹមធ្វើឲ្យនាងសំឡောက်នៃនៅត្រៃកាមទីត្រូវ អនហត់សឹងស្លាប់ទៅហើយគឹកអូនវេគូឲ្យត្រឹកកម្មដែរណឹងណាបងនេះពេលប្រកែកមិនស្ញេះក៏មិនចង់និយាយរកប្រកັນតែបងខាតវេជ្ជការពុតអូនគូឲ្យស្រឡាញ់ដល់ថ្នាក់នេះចង់អបគ្រប់ពេលវេលា ដែលនិយាយធ្វើភ្នែកធ្វើមុខច្រឡើមតែក៏ខ្លាយជាមួយម៉ងប៉ែលឃើញនាងបកឆ្នាំមួយក្រពះ២បន្តះមិនតនបានហាមោះ tham ផងនាងក៏លេបវាទៅហើយបៃដូងរឹកកៅដូងធ្លាក់កដុកជើចចាត់ដែលប្រមទៅទៅយកកិច្ចសន្យា៣ខែនៅបានងាយងាយកែកូនណាតែយកភាពទំនើងរបស់ខ្លួនឯងធ្វើជាប្រយោជន៍ធ្វើមុខមកមិនដឹងមិនលឺប្រវិននឹងមិនចាំបាច់ មកខូចចិត្តដែលធ្វើឲ្យនាងត្រូវលេបឆ្នាំបញ្ញាកំណើតដែលជាប្រភពនៃការបំផ្លែងសក្កិភាពរបស់នាងសិត្រាអូនលេបយូហើយនៅកេសួរប៉ិលឃើញនាងសម្លឹងមើលប្រហែលជាផ្លឹកមើលមកនាងយូបន្តិចតើបនាងដឹងខ្លួនចាអូ ប្រហែល moi atet thai te dang នាងតបបែបនោះហើយក៏ប្រឹងញញឹមដើម្បីមិនអោយគេគិតច្រើនតែដោយសាររស់នៅជាមួយគ ਨੇ យូទៅពើអោយរីខាដូដឹងថាពេលនេះសេត្រាបង្ខំចិត្តញញឹមដាក់ខ្លួនឯងនាងប្រហែលជាមិនចង់ធ្វើអោយគេលំបាកចិត្តគឺនៅក្នុងពេលដែលជាអ្នកនិយាយថាមិនចង់រៀបការ បានដឹងថាស្រឡាញ់នាងបានដេតពេលដល់ពេលនេះក៏ឈឺចិត្តខ្លាំងស្រឡាញ់នាងស្រឡាញ់ជាងអ្វីអ្វីទាំងអស់ដែលខ្លួនដឹងនៅពេលនេះបើលេបវាយូរយូរទៅវិញនឹងមិនល្អចាប់ដើមនិយាយបែបមិនសូវជាយល់ប៉ុន្មានរេកាដូស្អប់ខ្លួនឯងដែលនិយាយស្ដីជាមួយប្រពន្ធមិនដឹងរឿង តែតៃជាអ្នកចំណុញដ៏ឆ្លាតបញ្ចោបញ្ចូលភាញបានល្អតែបៃជាមកធ្លាក់ពីលើខ្នងសេះស្លាប់ដោយសារភាពពីរអារម្មណ៍ក្នុងចិត្តប្រាប់អ្នកដែលខ្លួនឯងស្រឡាញ់ហេតុអីសេត្រាសួរបៃដងក៏លុតញប់គាត់ថាគេសារភាពស្នេហ៍នឹងចង់លັບកិច្ចសន្យាបីខែនៅចៅ ហើយបន្តមកបេដងក៏ក្រៀមស្វិតអឺបើបដួយបងកាពេលដឹកខ្លួនឯងវិញចាបងរឺដេងសុប្រមនយលមានអារម្មណ៍ដោយចិត្តថារីខាដូននិយាយមិនដឹងរឿងនឹងធ្វើคลื่นផ្លាច់ផ្លាច់ទៀតហើយ បងខ្លាចថាអូនមានសុខភាពមិនល្អទៅផ្សំកាពីដោយខ្លួនឯងល្អទេអូនក៏មិនចូលចិត្តលេបឆ្នាំដែរនឹងសេត្រាយញញឹមនៅក្នុងចិត្តពពពេញទៅដោយសេចក្តីសុខព្រោះយ៉ាងហោចណាស់ក៏កែបារម្ភនិងចាំរឿងរបស់នាងបានទោះតិចតួចក៏បានល្អទៅ ແດງສັງຄົມຖ້າຫນຶ່ງມີກូនຊື່ມືຣິກາໂດតែກອນតែກຶດປຶນໃນក្នុងປ ેલ ໄດ້ແກ່ມັນត្រូវការນາງກໍມັນຮຽນធ្វើເລື່ອງແບບນັ້ນໂຕຈິດສະຫຼັ່ນແກ່ຄ្លັງຢ່າງນາກໍໄດ້ບ່ອງກາປ ેલ ຄົນອ້າຍມັນຈໍາបាច់ເລັບວີເຕຖ້າໃຫ້ກໍສະຫວາຍຍົກບັນເທັດຖະນໍາປັນຍາກໍຫນຶດຫມົດຂ្នាំຕົນតែຂຶດ នៅកណ្ដាលភាពភញាប់អើលរបស់អ្នកមើលយ៉ាងមិនទើបហើយបងមិនលម្បាសតើរឺកៅភ្នែករបស់សេត្រាបង្ហាញពីអារម្មណ៍នៅក្នុងចិត្តគ្រប់យ៉ាងហើយរីខាដូក៏អានវាចេញបានយ៉ាងងាយដឹងថានាងស្រឡាញ់និងប្រហែលជាខ្វល់ចិត្តនឹងរឿងជីវិតច្រើនចង់ប្រាប់ថាស្រឡាញ់នៅពេលនេះ តែក៏ត្រូវរើស្ងប់ស្ងាត់សិនប្រយ័ត្នចង់ធ្វើអ្វីមួយយ៉ាងដើម្បីធ្វើជាការ surprise ដល់នាងមិនលំបាក់ទេមិនលំបាក់បាត់មែនអាយប៉ាមិនលំបាក់វាលំបាក់ខ្លាំងតែម្ដងប្រូរីកាដូត្រូវលួចមកសងំក្នុងបន្ទប់ទឹកហើយយកស្រោមអនាម័យមួយកំណត់ធំមកដាក់ពីមុខ អែងអុយអែងគេរអរងើដាក់ខ្លួនអែងដល់កូអោយអណិតព្រោះមិនស្មានថាបារោះល្អឥតខ្ចោះរិកដោដោនៅវេនត្រូវមកធ្វើអ្វីបែបនេះអុយឈឺគេស្រែកផ្លត់ម៉ត់ពេលចង់មច្លចាំរេមដៃម្ដងទៀតតលតែជញ្ឈៀមគេ មាននៃដល់មចុលហើយក៏មាននៃដល់ស្រោមអនាម័យសាច់រឿងគឺការដេកតែតាំងចិត្តការពេលដេកខ្លួនឯងគឺប្រកបណាស់ថាមនុស្សដៃរីកាដូបន្តធ្វើឲ្យបែបនោះពេលនេះស្រឡាញ់ស៊ីត្រាទៅហើយដូចនេះហើយតើបកែយកមចុលមកអង្គយចាក់ស្រោមអនាម័យតាល់តែធ្លុធ្វើបែបនេះហើយនឹងបានមានកូនតាន់គ្រីស្ទីណូពេលនេះមានក្មួយប្រុសគួរឲ្យស្រឡាញ់ ដែលធ្វើឲ្យនោមគ្នាលងពេញមួយផ្ទះក៏ចង់បានប៊ឺពីប៉ប៉ាខ្លាដែរបន្តពីអាចដែរវាកាត់មកកាត់មកទាំងដែលវាជិះកូនបើសោះហើយក៏អត់កាត់មិនបានថាគេមានកូនស្រីគូឲ្យស្រឡាញ់គូឲ្យខ្លាញ់ដូចលីលីជាមួយស៊ីត្រាខ្លះដែរតេគ្រីស្ទៀនធ្លាប់ប្រាប់ថាប្រពន្ធនាងលីលីមកនៅក្នុងផ្ទះនឹងខ្លាចត្រូវដណ្ដើមក្តីស្រឡាញ់ ដូចនេះហើយតើបមិនប្រមឲ្យក្មេងស្រីមកកើតក្នុងត្រកូលដូនណូវែនទៀតនឹងបានធ្វើជាចៅស្រីតែមួយរបស់លោកតាគ្រីស្ទៀនដែលពេលនេះមិនថាជាគ្រីស្ទិនឬគ្រីស្ទិនណូគឺសត្វតែមានកូនប្រុសគ្រីស្ទិនបងស្រីធំរបស់ដូនណូវែនរៀបការជាមួយសាន់ទីណូខារិកបានកូនប្រុស២គឺសាន់ទីអាโกនិងសាល់វ៉ាតូដែលគូឲ្យស្រឡាញ់គូឲ្យគ្នា បាននៃហើយក៏បន្តដំណឹងខាងណ่าដែរគាត់តែបាននិស័យមកទៅសានទីណូដូចគ្នាបេះបាត់តែម្ដងចំណៃគ្រីស្ទ ින ូក៏មានភាររាដូចគ្រប់គ្នាមិនបានដឹងថាមទាំងកើតរឿងកើតរាវជាច្រើនប៉ែលដែរដឹងថាបានចៅប្រុសម្នាក់ទៀតគឺខេវិនហើយក៏ឃើញធម្មតារបស់ក្មេងក៏មិននៅជាមួយបន្តទៅនេះ បងប្រុសក៏តាមទៅតាមទីយកក្តីស្រឡាញ់ទៅចងអើមករបស់ខេវិនបាននៅវេលាបន្ទាប់ប៉ុននឹងមានកូនប្រុសប្រលូវទៅអ្នកទៀតគឺខូលីននិងឃ្លីនតុនកូនប្រុសតូចទាំងពីរនោះរឹងក្បាលផុសកេក្មេងប្រុសទាំង5ប្រាប់ឲ្យដឹងថាទំនាយរបស់គ្រីស្ទីនអាចជារឿងពិតដែលគ្មានចាំងស្រីតូចគួរឲ្យស្រឡាញ់ទៀត តែតូជាយ៉ាងនោះរេខាដៅក៏នៅមានសង្ឃឹមថាខ្លួនឯងនឹងមានកូនស្រីគូអោយស្រឡាញ់គូអោយគណាញ់ដោយស៊ីត្រាបានម្នាក់ហើយក៏សង្ឃឹមថាលីលីមិនចាត់អាក្រក់ពេកកំឡុងពេលមមេញឹកនឹងការយកមចុលចាក់ស្រោមអនាម័យនោះក៏កើតបានថារឿងបែបនេះក៏តែសំប៉ៃសម័យខ្លួនដ៏ផ្តល់ដូចនេះហើយតើបគេទីងទ្រព្យសម្បត្តិតើតើដៃវិកោ ដែលជាប្អូនប្រោសភ្លៀមដេវីកូដោណូវែនជាប្រោសបើក្នុងចំណោមភលុចទាំង3ប្រកាសណាស់ថាអាមសៀននេះមិនអន់ជាងអ្នកណាគេជាលោកប៉ាសំនបចិត្តរបស់លីលីក្លរ៉ាដោណូវែនក្រសណូវ